ព័ត៌មានផ្លេចៗប្រចាំថ្ងៃបើទោះបីជាអង្គញាឌួងឆៃមានជួបភ្លៀងជាមួយភរិយាបែបនេះក៏ដោយក៏គ្រូទាយដ៏ស្រស់ស្អាតរហស្សនាមចៅម៉ែនៅតែអាអាងបែបនេះមិនបដូរការទីឡើយដោយអ្នកគ្រូរៀបរាប់ថាជឿជាក់ថាមានប្រិយមិត្តបងប្អូនអ្នកអានខ្លះប្រហែលជាធ្លាប់បានទស្សនារួចមកហើយនៅវីដេអូរបស់អ្នកគ្រូទាយដ៏ល្បីឈ្មោះរហស្សនាមចៅម៉ែដែលជាគ្រូទាយដែលមានរូបសម្រស់ស្រស់ស្អាតដាច់គេធ្លាប់ទាយកាលពីប៉ុន្មានខែមុនថាលោកអង្ញាឌូឆាយនិងភរិយាមិនបែកគ្នាជាដាច់ខាតបើទោះបីជាពួកគាត់ទាំងពីរលែងលះគ្នាហើយក៏ដោយក៏ពួកគាត់នៅតែត្រូវគ្នាវិញដែរបើទាយខុសឲ្យបញ្ចោគាត់ចុះដោយឡែកងាកមកក្រឡេកមើលរឿងថ្មីថ្មីនេះវិញរឿងរ៉ាវលោកអង្ញាឌួងឆៃនិងភរិយាកាន់តែមានជោះភ្លៀងខ្លាំងឡើងដោយពេលដែលភរិយារបស់លោកទម្លាយវីដេអូហិង្សាដែលលោកអង្ញាឌួងឆៃធ្វើមកលើរូបនាងបើទោះបីជាឃើញទស្សនភាពជោះភ្លៀងមានប្រាហិង្សាបែបនេះក៏ដោយក៏អ្នកគ្រូទាយដ៏ស្រស់ស្អាតខាងលើនៅតែរក្សាគោលជំហរនៃការទីរបស់គាត់ថាពួកគាត់ពួកលោកអង្ញាឌួងឆៃនឹងព្រះយានឹងមិនបែកគ្នាទេដោយអ្នកគ្រូទាយចៅម៉ែបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់គាត់នៅថ្ងៃទី16ខែមីនាឆ្នាំ2021ដោយរៀបរាប់ថាមិនមែនចង់ចេះដឹងរឿងអ្នកណាឡើយក្នុងនាមជាមិត្តភក្តិម្នាក់ដែលស្រឡាញ់អ្នកទាំងពីរចេញពីបេះដូងរបស់ចៅម៉ែសម្រាប់ចៅម៉ែទាយឲ្យអ្នកទាំងពីរនឹងបានជួបជុំគ្នាវិញបើមិនជឿចាំមើលទៅកុំប្រញាប់កាត់ក្តីថាគាត់មិនអាចជួបគ្នាវិញបានមានមិត្តភក្តិយើងមួយចំនួនចូលចិត្តសាងបាបម្ដងហើយម្ដងទៀតចង់ឃើញតែអ្នកដតីវិនាសតែសម្រាប់វិមានរចនាជាមិត្តម្នាក់ចង់ឃើញអ្នកទាំងពីរជួបជុំគ្នាវិញដោយភ្លៀងក្រោយភ្លៀងមេឃស្រឡះគ្រប់យ៉ាងវាមានពេលវេលារបស់វាចៅម៉ែជូនពរឲ្យអ្នកទាំងពីរបានជួបគ្នាវិញហើយសាងគ្រួសារដោយភាពសុខសាន្តបំផុតគ្រប់យ៉ាងបណ្ដោយទៅតាមពេលវេលាមានតែពេលវេលាទេដែលអាចបញ្ជាក់គ្រប់យ៉ាងចៅម៉ែនៅតែជឿជាក់ថាអ្នកទាំងពីរនឹងជួបគ្នាវិញអ្នកទាំងពីរមិនអាចបែកគ្នាទេអ្នកទាំងពីរជាគូនឹងគ្នាគឺជាគូបុណ្យនឹងគ្នានេះជាព្រំលិខិតដែលមិនអាចប្រកែកបានចៅម៉ែមិនដែលបង្ខំឲ្យអ្នកណាមកជឿទីជឿឬមិនជឿសម្រេចដោយខ្លួនឯងដោយក្តីស្រឡាញ់ចៅម៉ែរចនាសូមអរគុណបងប្អូនទាំងអស់គ្នារួមកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា